កុំច្រឡំថាគេយកអង្រឹងអីអង្គុយយកតោងតែទេសភាពនេះពិតជាស្អាតមែនតើនៅវត្តផ្លូវមាសគឺទេសភាពវាស្អាតភ្នំពេលយើងមើលអង្គុយយកតោងក្រំណាន់ចិនត្រីមើលទៅភ្នំពេលព្រឹកឡើងគឺពិតជាស្រស់ស្អាតហើយទឹកនេះទៅគាត់ថាជាអកុសលដែរដោយសារតែខែនេះខែប្រាំងដល់ពេលអញ្ចឹងទឹករៀងរីងអស់ច្រើនហើយត្រីធំធំណាស់នៅក្នុងទឹកហ្នឹងនៅស្ទឹងហ្នឹងទឹកហ្នឹងហូរទៅវាធ្លាក់ចូលទៅក្នុងសេកសកទំនប់ចិនគឺយើងចុះមកដល់បាតក្រោមនេះអូយឃើញហើយនៅហ្នឹងមានលះមានក្រុមមាននេះគេសវ៉ាហើយត្រីគេស្បង់បានត្រីធំធំសំបីតាត្រីកែហ៎ត្រីកែប្រាំងក៏ធំដែរគឺទេសភាពហ្នឹងគឺស្អាតហ្មងទៅជក់ចិត្តដល់អារម្មណ៍